សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះមានប្រតិបចំនួន15ជួបរួមបណ្ដែននៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រតិបសំពះព្រះខែអអំបុកប្របីនេះជាតិនេះប្រតិបដែលបានរៀបចំបណ្ដែតនៅលើផ្ទៃគង្គាមានចំនួន15រួមមានប្រតិបព្រះបរមរាជវាំង ប្រតិបព្រះសភារដ្ឋសភាប្រតិបរដ្ឋាភិបាលក្រសួងយុតិធធក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រសួងពាណិជ្ជកម្មក្រសួងទេសចរក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រតិបសាលារាជធានីភ្នំពេញប្រតិបសហភាពសហព័ន្ធយុវជនកម្ពុជាប្រតិបក្រសួងឧស្សាហកម្មនិងសិប្បកម្ម ប្រតិបក្រសួងរ៉ែនិងធម្មពលនិងប្រតិបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកជាពិធីបុណ្យប្រពៃណីជាតិដ៏រុងរឿងរបស់ប្រជាជនខ្មែរតាំងពីយូរលង់ណាស់មកហើយដែលបង្ហាញឲ្យឃើញនូវព្រះរាជហឫទ័យនៃព្រះមហាក្សត្រខ្មែរដែលព្រះអង្គ តែងតែយកប្រតិទុកដាក់ជានិច្ចចំពោះការអភិវឌ្ឍនៃសង្គមជាតិនិងជីវភាពរស់នៅរបស់ប្រជាកសិករដោយមានព្រះរាជបំណងចង់ឲ្យវិស័យកសិកម្មដែលជាអាយុជីវិតសេដ្ឋកិច្ចជាតិនិងប្រជារាស្ត្រទទួលបានទិន្នផលខ្ពស់និងសម្បូរសប្បាយចា៎នៅក្នុងឆ្នាំនេះយើងឃើញថាមានប្រតិបចំនួន 15 បានបណ្ដែតនៅលើផ្ទៃសាគរដែលមានរូបរាងនិងសោភ័ណភាពគឺស្រស់ស្អាតខ្លាំងមែនទែន ដោយប្រតិបនីមួយៗយើងឃើញថាបង្កប់ទៅដោយអត្តន័យរៀងៗខ្លួនមានរូបផ្សេងៗគ្នាដែលយើងមើលទៅស្រស់ស្អាតខ្លាំងណាស់ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកនេះដែរក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគ